Hi អ្នកនរគ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំនៅក្នុងវីដេអូនេះដែលនិយាយអំពីប្រភេទលេមុខដែលជំងឺដល់ស្បែកមុខក៏ដូចជាព្យាបាលស្បែកមុខអ្នកទាំងអស់គ្នាណាចាអញ្ចឹងអាចប្រាប់បានអត់ថាអ្នកណាខ្លះដែលកំពុងតែមានបញ្ហាមុនជាប់អាចរួយហើយកំពុងតែប្រើប្រាស់លេមុខហើយតែអត់ត្រូវចិត្តអត់ពេញចិត្តទៀតអញ្ចឹងឥឡូវនេះអាចមើលវីដេអូនេះតែត្រឹមតែ5នាទីណាក្បាលតែបូនេះក៏បានដែរអញ្ចឹងសម្រាប់អ្នកដែលគាត់មានបញ្ហាផ្សេងៗដូចជាមុនជាប់អាចរួយក៏ដូចជាអ្នកដែលគាត់មានបញ្ហាស្គួតមុខខ្លាំងអ្នកដែលគាត់ឆាប់លាងស៊ីស្បែកមុខក៏ដូចជាមានបញ្ហាស្នាមក្រហមឬក៏សរសៃក្រហមនៅលើស្បែកមុខមិនបារម្ភទៀតទេសម្រាប់លេមុខអែនចែគឺជួយបានណាដោយសារលេមុខអែនចែគឺអ្នកខ្ញុំនាំចូលមកគឺមាន3ប្រភេទសម្រាប់ស្បែកមុខខុសៗគ្នាដែលប្រភេទលេខ្លងនីមួយៗនេះអានេះគឺមានពណ៌មាសខ្លងទី2គឺមានពណ៌សជាមួយនឹងពណ៌ផ្កាឈូកដែលតម្រូវទៅតាមស្បែកមុខដែលស្ងួតស្បែកមុខដែលគាត់មានបញ្ហាតែមុនតែមុខជាមួយនឹងស្បែកមុខដែលគាត់មានបញ្ហាប្រេងច្រើនណាចាអញ្ចឹងលើកមកនិយាយមុនគេជាមួយនឹងលេមុខអានចាខ្លងពណ៌ផ្កាឈូកដែលខ្លងពណ៌ផ្កាឈូកនេះគឺអាប់ដេតមកជាមួយនឹងសាច់លេមុខប្រមៀតដែលយើងទាំងអស់គ្នាបានធ្លាប់ស្គាល់ហើយណានេះគឺរបស់អ្នកលក់ព្រើឆ្លងក៏ហត់ហត់ហើយណាចាប៉ុន្តែគឺនាំយកមកបច្ចេកជូនអតិជនមើលថាធម្មតាអ្នកលក់ក៏គាត់វាថាសូម្បីអ្នកលក់ផ្ទាល់នាងខ្ញុំផ្ទាល់ក៏នាងខ្ញុំត្រូវការប្រើដែរដោយសារមុខនាងខ្ញុំគឺមានបញ្ហាដូចជាមុនដូចជាលក្ខណៈគេហៅថាស្នាមក៏ដូចជាមានមុនសាច់មុនកាមតូចតូចនៅចិត្តច្រមុះក៏ដូចជាចកានេះហើយជាពិសេសនៅពេលដែលញ៉ាំគ្រឿងសមុទ្រឬក៏ញ៉ាំលៀសញ៉ាំងាវញ៉ាំអីជាពិសេសណាគ្រឿងសមុទ្រឆៅអីផ្សេងផ្សេងអ្នកដែលគាត់ប្រើអ្នកដែលគាត់ចូលចិត្តញ៉ាំគ្រឿងសមុទ្រឆៅគឺលឿនខ្លាំងមែនតើស្បែកមុខណាគឺឡើងមុនឬក៏អ្នកខ្លះថារោលក៏មានដែរអញ្ចឹងសម្រាប់លេមុខល្មៀតនេះញៀងខ្ញុំផ្ទាល់នៅពេលដែលញ៉ាំអខកៗបន្តិចណាដូចជាគ្រឿងផ្អាប់គ្រឿងអីជាដើមគឺប្រើលេមុខហ្នឹងដើម្បីជំនួយដល់ស្បែកមុខយើងអញ្ចឹងនៅពេលដែលយើងប្រើលេមុខហ្នឹងណាបើសិនជាស្បែកមុខដែលរោលល្មមអីផ្សេងផ្សេងណាប្រើតែពីយកទៅគឺបាត់ហើយតែបើស្បែកមុខដែលគាត់មានមុនរោមុនលក្ខណៈគេហៅថាមុនធំដូចខ្ញុំចិត្តមករដូវអីចឹងគឺតែតឡើងមុននៅឡាយចកានេះពេលខ្លះយើងញ៉ាំហើខ្លាំងហើយនឹងចិត្តមករដូវគឺឡើងហើយកន្លែងនេះអីជាដើមប៉ុន្តែនៅពេលដែលប្រើលេមុខនេះហើយលាបពេញផ្ទៃមុខហើយគ្រាន់បតក់នៅលើនឹងតិចនេះណាស្អែកឡើងមុននឹងក្រាបហ្មងគឺលឿនខ្លាំងហើយជាពិសេសគឺសភ្លឺមុខយើងលឿនខ្លាំងណាអញ្ចឹងសម្រាប់អ្នកខ្ញុំបាត់ពិសោធន៍នឹងខ្ញុំប្រើតែម្ដងក្នុងការលាបលើកទី1រហូតដល់យកថ្ងៃទី5គឺលាបជាប់គ្នាបន្ទាប់ពីហ្នឹងអាចលាបឆ្លោះមួយថ្ងៃឬក៏2ថ្ងៃលាបជាប់គ្នាមួយថ្ងៃម្ដងអញ្ចឹងណាចាគឺអាចប្រើអញ្ចឹងដើម្បីអីទី1គឺសំគេហៅថាសំហវិការក្នុងការប្រើប្រាស់ផងទី2ក៏យើងឲ្យផ្ទៃមុខយើងដកដង្ហើមខ្លះពេលខ្លះចឹងណាហើយនៅទី3គឺខ្ជិលតែម្ដងពេលខ្លះគឺចូលងូតទឹកហើយប្រះខ្លួនគេងភ្លេចលាបលេមុខចឹងណាហ្នឹងហើយអញ្ចឹងអត់ចាំបាច់លាបប្រងថ្ងៃក៏នៅតែស្អាតមុខដែរព្រោះអីវាមានលក្ខណៈជាប្រភេទលេមុខដែរអញ្ចឹងស្បែកមុខយើងអញ្ចឹងទី1គឺអញ្ចឹងឲ្យស្បែកមុខយើងស្អាតប៉ុន្តែលេមុខខ្លះគឺអញ្ចឹងលក្ខណៈស៊ីស្បែកមុខយើងបើអត់ប្រើគឺល្មមស្បែកមុខគឺអត់អញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាសាកប្រើដូចនឹងខ្ញុំអត់ប្រើមួយថ្ងៃពីរថ្ងៃក៏អត់មានល្មមស្បែកមុខដែរអត់បាច់បារម្ភរឿងហ្នឹងហ្មងចាអញ្ចឹងសម្រាប់លេមុខនេះមកខ្លងតម្លៃ$25ណាអានេះគឺជួយបានទាំងជាប់ទាំងមុនទាំងអាក្រួយសម្រាប់ស្បែកមុខដែលមានបញ្ហាប្រេងច្រើនហើយនៅស្បែកមុខទូទៅណាចាហើយសម្រាប់នេះវិញគឺសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខគាត់ស្ងួតណាអានេះគឺហេតុថ្មីអតិជនមើលដោយសារតែខ្លងចាស់ហ្នឹងគឺបងនាងខ្ញុំគាត់មានបញ្ហាស្បែកមុខស្ងួតណាគឺគាត់អ្នកប្រាអញ្ចឹងគាត់ប្រើលេមុខសម្រាប់ស្បែកមុខស្ងួតមុខដែលឆាប់ក្រហមមុខស្ដើងខ្លាំងហើយឆាប់រោឆាប់លាងស៊ីណាខ្លងពណ៌មាសនេះគឺអញ្ចឹងនេះសាច់វាខាងក្នុងគឺពណ៌បៃតងសាច់សំបញ្ជាក់ណាសម្រាប់លេមុខអែនជើគឺអត់មានលាយទេណាចាខាងក្នុងគឺពណ៌សាច់បែបនេះលាបចូលស្បែកមុខអស់លាបហើយចូលឆឹបអត់មានបតាអត់មានបតាដូចម្សៅលាបមុខឲ្យផ្សេងគឺអត់ទេណាហ្នឹងហើយអញ្ចឹងមកខ្លងនេះចំណុះរបស់វាគឺខ្ញុំសូមប្រាប់ថាចំណុះរបស់វាគឺ30ក្រាមឈ្មោះរបស់វា All in One Radiant Cream 2ហ្នឹងណាឈ្មោះដូចគ្នាប៉ុន្តែខុសពណ៌ខ្លងAll in one radiant cream by Angel ណាចានេះគឺជាមួយស្បែកមុខយើងសម្រាប់មុខស្ងួតជួយបានទាំងជួមទាំងអាចរុយជួយបាត់ស្នាមក៏ដូចជាបាត់មុនដូចគ្នាណាចំណុះ25ចំណុះ30ក្រាមតម្លៃ$25ដូចគ្នាហើយសម្រាប់នេះវិញខ្លងពណ៌សនេះគឺជំនួយបំបាត់មុននៅលើផ្ទៃមុខមុនគ្រប់ប្រភេទមុនអកមុនខ្ទប់មុនកាមមុនសាច់មុនរោលឬក៏មុនការស្បូនក៏បាត់ដែរណាប៉ុន្តែមុនការស្បូនគឺស៊ីពេលរៀងយូរជាងបន្តិចចាហើយសាច់ខាងក្នុងរបស់វាគឺពណ៌សដែលលេ
មុខនេះគឺឈ្មោះរបស់វាគឺ anti acne and soothing cream ណា anti acne and soothing cream by angel ដែលចំណុចរបស់វា30ក្រាមដូចគ្នាសាច់ពណ៌សប៉ុន្តែមានគ្រាប់វីតាមីនគ្រប់កាកឈូកនៅខាងក្នុងហ្នឹងនៅពេលដែលយើងលាបទៅគឺវារលាយចូលស្បែកមុខយើងចិញ្ចឹមស្បែកមុខយើងទៀតអញ្ចឹងសម្រាប់លេមុខទាំងអស់ហ្នឹងប្រសិទ្ធភាពរយៈពេល3ថ្ងៃទៅ5ថ្ងៃដូចគ្នាណាហើយអត់មានលេមុខលាយទេមិនមែនជាប្រភេទលាយឈប់លាបក៏នៅតែស្អាតមុខអត់មានលក្ខណៈគេហៅថាឈប់លាបចឹងទៅមុខប្រែទៅអាក្រក់ឬក៏ឈប់លាបចឹងទៅគឺវាល្មមមុខរលមុខអីចឹងគឺអត់ទេណាចាអញ្ចឹងតម្លៃដូចគ្នាទាំងអស់មកខ្លងតម្លៃ25ដុល្លារហើយក្នុងការទិញមកខ្លងនឹងមានថែមជូនម៉ាស់បិទមុខចំនួន2ណាថែមជូនម៉ាស់បិទមុខចំនួន2សន្លឹកម៉ាស់បិទមុខទៅគឺសជិតរញើបាត់ជាន់និងអាចរុយណានិងបាត់ស្នាមថែមទៀតហើយមានប្រូម៉ូសិនពិសេសពិសេសមែនតើឥឡូវនេះសូមជំរាបជូនមកពណ៌ទៀតដែលមកពណ៌ទៀតនោះគឺភីវគឺគាត់ទិញប្រើរហូតគឺលេការពីកម្ដៅថ្ងៃដែលអ្នកលោកកំពុងតែលាបនៅលើផ្ទៃមុខនេះឥឡូវនេះតែម្ដងលាបហើយផាត់ម្សៅពីលើគូ setting ច្រមុះតិចតិចមកឃើញច្រមុះស្រួយហើយគាត់នឹងគូ eyeliner ឬក៏យើង make up ទៅញ៉ាំការអីក៏បានដែរណាចា ready to go នេះ by angel ចំណុះវា30ក្រាមដែលមាន SPF ការពារដល់ទៅ60អែតមិនណោះ60ជាន់ណាការពារពីកម្ដៅថ្ងៃការពារពីការកើតមុនជាប់អាចរុយការពារបានទាំងអស់តែម្ដងមកខ្លងចំណុះ30ក្រាមហើយតម្លៃពិសេសទៀតតម្លៃត្រឹមតែ15ឯណាម៉ូយគឺគាត់ទិញច្រើនសម្រាប់ទិញច្រើនមែនតើថាមួយនេះបោះអ្នកលក់ប្រើដូចគ្នាយកមកថតណាបតេបតាតិចឯង sorry តែម្ដងណាចានេះសាច់ខាងក្នុងគឺរៀងនិយាយទៅសាច់វាទន់ដូចសាច់BB cream របស់កូរ៉េចឹងល្អប្រើមែនតើឲ្យពណ៌បៃរៀងឈូកណាសាច់បៃរៀងឈូកឃើញហ្នឹងហើយសាច់វាគឺទន់ខ្លាំងហើយនៅពេលដែលយើងលាបនៅលើស្បែកមុខយើងណាខ្ញុំប្រើសាច់លេមុខតន្តិចឯងតែវាបាំងស្នាមបានខ្លាំងនេះនេះការពារកម្ដៅថ្ងៃហ្នឹងណាយើងលាបមកឃើញហ៎ចូលអស់អត់មានបតាអត់មានអីទេចូលស្បែកមុខហើយវាមានការពារកម្ដៅថ្ងៃក៏ដូចជាយើងចង់លាបទៅវាក៏បានដែរកន្លែងស្បែកនេះវាហៀងសជាងកន្លែងខ្នងដៃណានេះឃើញហ៎ខុសគ្នាអញ្ចឹងនៅពេលដែលយើងលាបវាហើយយើងផាត់ម្សៅពីលើឬក៏យើងដាក់ជា concealer ខ្លះខ្លះនៅពីលើនឹងមកគឺយើងវាថាចញ្ញាំការគេបានហើយបើសិនជារងថ្ងៃវិញគ្រាន់តែលាបវាមកជន់ហើយគូតែអញ្ចឹងលាបតែក្រែមហើយមកងាយស្រួលមែនតើបាច់ដាក់ម្សៅក៏បានដែរណាចាអញ្ចឹងសម្រាប់លេការពារកម្ដៅថ្ងៃហ្នឹងគឺលក់ដាច់ខ្លាំងឡើងស្មើលេមុខតែម្ដងដោយសារម៉ូយគឺគាត់ប្រើត្រូវគាត់ទិញប្រើគ្រប់គ្នាហើយគាត់ថាអូនអើយលេការពារកម្ដៅថ្ងៃអានឯងចំណុះដល់ដល់30ក្រាមណាហើយល្អប្រើកន្លែងធូរទៀតត្រឹមតែ15ដុល្លារឯងដល់ពេលអញ្ចឹងគាត់ទិញប្រើសំបីតថាអ្នកម៉ាក់អីអញ្ចឹងគឺគាត់ប្រើដែរគាត់ពេញចិត្តខ្លាំងមែនតើតែម្ដងណាចាអញ្ចឹងសម្រាប់ការប្រូម៉ូសិនរបស់នាងខ្ញុំក៏នាងខ្ញុំមានជំរាបជូនដែរប្រូម៉ូសិនគឺពិសេសដោយសារតែចង់ឲ្យអតិថិជនគាត់សាកប្រើណាចាអញ្ចឹងប្រូម៉ូសិនគឺចែកចេញជា2មួយគឺឈុតតូចមួយទៀតគឺឈុតធំដែលឈុតតូចនេះគឺជាឈុតសម្រាប់សាកសម្រាប់មួយទាំងអស់គ្នាអញ្ចឹងហើយបើសិនជាថាអូមួយថាចង់សាកចង់អីផ្សេងផ្សេងគាត់អាចសាកឈុតតូចបានដែលឈុតតូចនេះគឺមានលេមកពេលយប់មួយមានជាលេការពេលកម្ដៅថ្ងៃនេះចំនួន1ណាចាគឺអាចទិញជាលក្ខណៈឈុតតូចតម្លៃតែ35ឯងហើយអ្នកនរអស់គ្នាគឺដឹងហើយគ្រាន់តែលេមុខនេះមួយ25អានេះមួយ15បាត់ឯហ្នឹងប៉ុន្តែទិញចូលគ្នាគឺមាន discount ឲ្យហើយតម្លៃហ្នឹងគឺអ្នកលក់សង់តែអត់ចំណេញតែម្ដងណាដោយសារអីនៅពេលដែលរៀបជាឈុតអញ្ចឹងគឺមានបញ្ចុះតម្លៃជូនទៀតហើយក្នុងហ្នឹងគឺមានសេរ៉ូមមុខសម្រាប់លាបពេលយប់ឬក៏ពេលថ្ងៃអាចលាបបានទាំងពីរពេលណាបើសិនជាមុខយើងរៀងប្រេងហើយគឺលាបសេរ៉ូមហ្នឹងក៏ពេលថ្ងៃមុនពេលលាបការពារកម្ដៅថ្ងៃក៏បានដែរណានេះសម្រាប់អ្នកមុខប្រេងក៏ប្រើបានអ្នកមុខស្ងួតក៏ប្រើបានតែម៉ាក់មុខប្រេងគឺប្រើពេលផឹកទៅបានហើយពេលយប់មិនបាច់ប្រើទេណាសេរ៉ូមហ្នឹងគឺបោះថៃម៉ាក់នីការ៉ាមានជាជាតិមាន24K នៅខាងក្នុងហ្នឹងណាចាសរុបនេះមានម្ដោតនៅក្នុងឈុតតូចនឹងទៀតឈុតតូចឈុតធំមានសរុបដូចគ្នាប៉ុន្តែខុសតលេមុខលេថ្ងៃឯងគឺមានចំនួនខុសគ្នាចាអញ្ចឹងឈុតតូចមានលេពេលយប់មួយលេពេលយប់នឹងយកពណ៌មួយណាក៏បានដែរតែអ្នកនេះមួយនេះអ្នកលក់លើឧទាហរណ៍មកណាអញ្ចឹងមានលេពេលយប់មួយមានការពារកម្ដៅថ្ងៃមួយមានសរុបមុខមួយមានជាហ្វូមមានមុខនេះចំនួន1ហើយនឹងមានជូនជាមួយនឹងម៉ាស់បិទមុខអសចំនួន5សន្លឹកថែមទៀតក្នុងនឹងណាចឹងបើសាត់តូចនឹងតម្លៃវា35ប៉ុន្តែអ្នកទាំងអស់គ្នាអាចមើលបានគ្រាន់តែតម្លៃពេញរបស់វាណាគឺជិត60ដុល្លារឯងប៉ុន្តែបើចុះនៅសល់តែ35ឯងមានម៉ាស់បិទមុខចំនួន5សន្លឹកនៅខាងក្នុងនឹងទៀតគឺពិសេសខ្លាំងណាចាហើយបើសិនជាអ្នកដែលគាត់ថាអូគាត់ចង់បានម៉ាស់បិទមុខទេគាត់ចង់បានជាលក្ខណៈលេការពារកម្ដៅថ្ងៃមួយប្រភេទទៀតដែលជាប្រភេទសាច់លេសុទ្ធគឺអាចបានណាអត់យកម៉ាស់មុខមី5សន្លឹកអាចយកជាប្រភេទលេការពារកម្ដៅថ្ងៃនេះបានដែលសាច់លេការពារកម្ដៅថ្ងៃនេះគឺជាប្រភេទសាច់លេធម្មតាលេសុទ្ធណានេះ
sạch với cứ miếng bò sò bạn ní hay liệp tới cứ cho sạch off time đòn tan nó pe để riêng liệp bằng nắng hai với chân núi sạch một riêng ở sò time tiệt đấy xem mẹ này đặt quạt off trong ban ở chỉ lẽ cả cái hai thang quạt trong ban này lấy cà phê cầm đại ngay ra đi thử gỗ nâng bàn tay xem mẹ ở đưa hai quạt nơi tia em sẽ quạt chơi liệp bằng nón và off chân nhưng chẳng quạt off dòng mát quạt do chỉ ở lấy cà phê đi muối sun protection đi muối tiệt đấy chả chẳng do chỉ chẳng có ban này ta lại sang pram đôi khi đô tầm mắt em sắp dòng đi ban muối bát đây nhưng chẳng còn lấy một sân năng lắm hay mua tiết xe mẹp ở nè để quạt hà ơ quạt trong màn chốt thông quạt thở thở hiện trờn á mô như cư dơ chốt thông trờn quạt xa chốt tôi hay quạt tinh chốt thông được ở khả niệm không chốt thông năng cư miên lê một bê dục năng chụp nguồn phí miên lê ca bê cầm đáy thay ngay chụp nguồn phí miên chế phong niên mục nít chụp nguồn mũi miên sở đấu mục chụp nguồn mũi chụp mũi năng mà bật mục ở xó chụp nguồn đập từ lập tay mà đón á lấy viết cư 20 đô la ná chân đánh khẳng lê bê dục bí bê thang ai bí sổ muối miên chế phô muối hay mạc mục cho nguồn đọc tiệt hay đôi nếu bật kị bờ trẻ chôn chắc bật sân trẻ tệ chôn ở trong ban mạc mục đô mạc mục phèm xử lắc ban lê ca bê cùng lại thang ai đi cho nguồn muối phim ná chả bộ mô sân nếu cứ chạp đam tiền lời tơ tay mặt đòn hai còn bông tài lộn nạch nguyên phim bệnh cho ra mình tên phim xử nạ tệ chôn hai còn bông tài chơi rớt nhẹ chai chai mặt to cả đôi chìa xa khá nơi tu tiên bật tế cả đôi chìa khai bật tế phong đai ná chẳng xâm rạp nhẹ đạch qua trong khai chìa nhẹ chai chai bật to rồi bỏ hàng nhẹ nhóm xong tẹp to một căn Facebook nick nhóm to để có cho một không pay nick nhóm tẹp to trong Facebook của lực cậu bạn nên nhé. Ở cần chào xem các clip này có lời chỉ ca share ca like video nhé. Bye bye.